សួស្តីបងប្អូនទាំងអស់គ្នាតោះថែទាំសុខភាពសម្រស់ជាមួយលោកគ្រូហើយបងប្អូនតើសម្រស់សុខភាពបងប្អូនតើគួរទៅផ្ញើជាមួយនឹងគ្រូពេទ្យបែបណាមនុស្សបែបណាដែលបងប្អូនគិតថាល្អសម្រាប់ចិត្តឲ្យបានត្រឹមត្រូវបាទវាប្រៀបបានដូចផ្លូវដើរនៅក្នុងជីវិតរបស់បងប្អូនអញ្ចឹងបងប្អូនចង់យកមនុស្សបែបណាដែលជា idol របស់បងប្អូនណា OK អញ្ចឹងថ្ងៃនេះលោកគ្រូញ៉ាំជាមួយនឹង supplement ដែលគេហៅថាជាម្សៅគុជខ្យងបាទដែលមានវីតាមីន C វីតាមីន E បាទទឹកប៉ម collagen បាទ collagen ពី collagen collagen peptide collagen ដែលពីឆ្អឹងសត្វហ្នឹងណាបងប្អូនបាទកត្តាសុខភាពហើយនិងសម្រស់សំខាន់បងប្អូនថែទៅក៏ដូចជាបាទសុខភាពផ្លូវកាយផ្លូវចិត្តយើងឲ្យបានល្អភាពស្អាតវាមានពីរស្អាតខាងក្នុងហើយស្អាតខាងក្រៅពុទ្ធគាត់ទ្រង់សម្ដែងអញ្ចឹងគឺស្អាតដោយអំពើល្អខាងក្នុងនិងហើយនឹងរូបកាយខាងក្រៅហើយផ្នែកសម្រស់ក៏ដូចគ្នាដែរការថែទាំឲ្យយើងស្អាតនោះក៏មានពីរដូចគ្នាបាទខាងក្នុងហើយនិងខាងក្រៅខាងក្នុងគឺយើងមើលឃើញឯដូចជាប្រូតេអ៊ីនវីតាមីនសារធាតុរ៉ែសារធាតុចិញ្ចឹមផ្សេងផ្សេងៗបាទសម្រាប់ទ្រទ្រង់រាងកាយស្បែកអរម៉ូនកោសិកាខាងក្រៅនឹងឯងយើងមើលឃើញទេតែភាពស្អាតខាងក្រៅមានដូចជាទម្រង់មាត់ទម្រង់ភ្នែកទម្រង់ច្រមុះអញ្ចឹងទៅបាទអញ្ចឹងធម្មពលដែលយើងមើលអត់ឃើញវាមានឥទ្ធិពលខ្លាំងជាងអាមកយើងមើលឃើញណាបងប្អូនហើយនៅពេលបងប្អូនស្អាតទាំងព្រមស្អាតខាងក្នុងស្អាតខាងក្រៅបាទដោយអំពើល្អរូបសម្បត្តិស្អាតស្អាតគ្រប់សម្បត្តិនឹងឯងបាទគឺបងប្អូនច្បាស់ជាតនសម័យកាលស្ដេចចក្រពត្តិហើយនិងសម័យកាលព្រះសអាមេត្រីឯងព្រោះចំនួនព្រះអង្គទាំងពីរព្រះអង្គគឺមនុស្សស្អាតស្អាតបាទហើយស្អាតទាំងក្នុងស្អាតទាំងក្រៅស្អាតគ្រប់យ៉ាងតែម្ដងអញ្ចឹងបាទថែទាំសម្រស់ថែទាំសុខភាពសាងអំពើល្អរក្សាសិលជាមួយលោកគ្រូទាំងអស់គ្នាបងប្អូនដើម្បីយើងតន់ព្រះអង្គទាំងពីរបាទអរគុណច្រើនបងប្អូនណា